កាប៉ះទៅភ្លៀងតែ man មកកង់ពូណាដូចទៅចាក់ទឹកមកមកចាំជួបកុមារបងប្អូនទាំងអស់ទីទីក្រុមរាប់អានដែលមានចេញដំណើរទៅហើយចាហើយមេកំពុងភ្លៀងខ្លាំងចាផ្ទះខ្ញុំថ្ងៃនេះគឺលិចទៀតហើយចាលិចដាបណ្ដាឲ្យគាត់តែមកឈូងមកទៀតណាហ្នឹងហើយអាហ្នឹងផ្លូវគេហៅផ្លូវអីគូអូផ្លូវ223ចាไปแม่นะครับผม
Bye.
ียบ